Nơi địa trái này lúc nâng bị phía xa ông bị cả bất nâng ca xoắn ít thán, tẹo tôn nâng phòl bảo dọc về chất xác này sẽ lạc mở rộng. Hồi nơi nông địa trái này dường nâng bị nứt, lưu bất thiên bọt mối cứ thà nơi nông bất thiên cảm bảo chí sắp thái này rồi có chết mở rộng. Từ tuốt bàn bảo chí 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 đô nâng chai chai rô cơ chết này chỉ lẽ là chỉ với cảm tiết phong. Ở mùi phần này đôi kê miên chùm nưa thà cả bảo rì phục mà rôm ai phía ba chùm ngư mùi chùm nuôn. Hồi khả nông rìa thầy đi đã bây xoay vô thà ta rô cơ chết mà rôm chỉ bị xét sạc mà rôm nô chỉ ảo sọt sạc sất ai phía ba chùm ngư men đài rư giang nhà nô bà cứ dương miên việc mân cứ luộc về chạm bằng đất tăng tạch hóng đại lục chia vận chạm đất khmer American nơi thị trường Jacksonville rat Florida ba luộc nâng châu rùm bỏ sài nơi khả nông cảm thị rìa thầy đi bà. Trên bộ này khi xong chúm riêng xua lục về chạm đất tăng tạch hông bà. Bà chúm riêng xua lục sử phát hay nâng chuẩn sử đập chuẩn chiếc khám tăng ngọt bà. Ngày nay dương nâng nâng dây ông bì rục chiếc mà rung. Bà. Nhiên. Bà. Nơi sử khám ai cái đấy nơi xa rốt Amerika đấy tăng khám ai tăng chuẩn bỏ tế. Amerika chỉ đám nâng cứ tham miên ca nâng dùng bà mà rung nâng chả rán. Bà. Khả nông các bà nâng đó kì miền chùm nửa thà mà rôm nâng mi chui cục giang từ ngõ cái hai thà rồi cái chiết tập bà rồi cái chiết tập miracle ai ta vì miền cá bật cái này nà bà rồi thà cái bác nhom muốn khi bà nhom xong ở quân lục chẹp đất bàn châu rôm nông bên này hai nhom trong tẹt tăng chùm nát lục chẹp đất bàn miền bắc sa muốn những cái thà miền cá chưa chán lục chẹp đất ai sang khai bản tết cái thà cái chưa chưa đầm bông này thà ta chỉ tu tới cái chưa thà sặc mà rôm này ai phía ba chùm ngư ở vậy khá bà bà đi chơi tại khi nhầm nâng lượng bảo đảm sai cái đó khi đôi chiếc ở lại nước nhầm mơ cái nông ấy cá sai biển đi chơi cá muối bị sọc mài màu bà cái nông nâng cái thà mà rôm nâng ai thưa ấy mình thoi chiết khánh thưa ấy chiêm lơ chiêm nâng khoa chiêm sầm rúa thưa chiết tận nông em chìm ngư sờ lại đáy sờ lại trứng chìm ngư khoa chiêm chìm ngư rồi liệt tông suốt ham suốt rồi liệt cặp bè của viên ai ngư sải panai giri rùa ra sai ai thua ai chỉ ăn khnong nâng thâm anh răng móm thua ai chỉ sai bơ sát đầm na cá lỏ chui cỏ má ai chơi lút lo lỏ hay chơi chui sang ai cù lê cá crop chiêm cỏ hóm chỉ bu nè để ăn cầm lắng thua ai sầm ai chui sầm ran mình lụa tập cỏ tập bò mò nâng khoa khoai cái nong rắm thưa ai mà nước cha chơi ria đại sai cầm lang nâng khoa tham ở phố nâng cười bằng can pallet tự đo đào mà đai đại cầm buông bà con ní chia sạch cái đấy đại kê bàn sòn để than ta vì miền cá bật cả lại nát ra hay nâng cả lại nát ra đại vì mình bật bà lục cái chèm đất nhóm bàn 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 có thể rộp tức phải chia chiêng đọc một tờ hồi mình bà trả nó bà rộp mà nó đi chẳng hay bà chia kê ở chmô thai chia rốt cái chiết mà hạ ọ cha bà ta bất ta bất hay bất rưu bất đất trong ná mà mình bất ra bà bà tạm lẽ còn lại về chia sẻ thế này về đời xa chẳng hỏi tôi đời xa để nhóm khơi nơi xa rõ chìa cái đấy nơi sọc khám ai cái đấy để bị chia chuồn khám ai cái đấy bỏ tới cái đấy để cái miên ca này dùng khăn chẳng buồn rồi cái chuyện nắng khi dọc màu thôi chia lại xâm lạc từ tổ tiên hay nâng kì dọc mọc thư chì thân nằm cổ rộp đảm bày nâng lệp thì chẳng cứ thả kì thư chì xâm cổ rộp đòi xa khuyên chẳng hãy bán chì khuyên thư cả xài truyền mới thả ta cả lại nạp bất cả lại nạp mình bất lực khổ nông bên ích nhầm xôm lực cả để kì bán xài truyền tạm vật chia xa còn tại khi em xong mình chia tha cả đại sáu chữ không tham chia không vị chia xa nâng phía trán cứ trái trán tại thưa nơi không một tí phía sau chấm pu lời sát rồi có kê còn tại thưa cả phía sau chấm pu mình nước đại cả sắc xa lơ mình nước cứ tham miên tại tuổi na hai cả này sắc xa lơ mình nước nó có miên lẽ khả năng mình khu phẩm mà nè cứ tha khả năng tiếp na được chưa dương được tha dương khơi tha về miên lạt thập hoa lo chương mến phần tai dương mình ai dọc một triệt thiệp nâng tăng đa an trạch chiết petu tới bà này tỏ tới ngày cao tới tiết bà kế thưa cả sắc xa
ឲ្យ បាន ច្បាស់ លាស់ ទៅ ទៀត នឹង ទើប គេ អាច យក ថ្នាំ នឹង យក មករុំ នឹង មក ប្រើ ជា ថ្នាំ មែនទែន បាន មាន ចំណុច 7 យ៉ាង ដែល ក្នុង ខាង វិទ្យា សាស្ត្រ គេ ស្រាវ ជ្រាវ ទៅ ឃើញ ថា មករុំ ពិត ជា មាន អី ប្រយោជន៍ ដែរ គឺ ថា ទី 1 គឺ ថា មាន ជីវ ជាតិ ខ្ពស់ សម្រាប់ ចិញ្ចឹម រូប ឲ្យ រាងកាយ របស់ យើង ឲ្យ ឡើង មាន លូត លាស់ គឺពីព្រោះ ក្នុង មករុំ នឹង មាន ជាតិ ប្រូតេអ៊ីន ច្រើន មាន ជាតិ ប្រូតេអ៊ីន ខ្ពស់ ណាស់ ហើយ មាន ជាតិ វីតាមីន A មាន ជាតិ ប៉ូតាស្យូម កាល់ស្យូម ច្រើន ហើយ នឹង ជាតិ ផ្សេង គឺ ជាតិ ដែក ដូច្នេះ ខ្ញុំ ឲ្យ ចម្លៃ ទៅ នៅ កលែ ចំណុច នឹង មួយ យ៉ាង ខ្ពស់ បំផុត ពីព្រោះ ថា មករុំ វា ដោះ នៅ ងាយ នឹង ដោះ ណា ដាំ ដោះ ស្រួល ណាស់ នៅ ក្រៅ នៅ ស្រុក យើង ជា ពិសេស ស្រុក យើង ដែល វា ក្រៅ ហ្នឹង ហើយ វា មាន ជាតិ ជីវ ជាតិ ខ្ពស់ ដូច្នេះ យើង អាច គួរ តែ យើង យក វា មក ទទួល ទាន ជា ម្ហូប អាហារ ធម្មតា ហ្នឹង គឺ ថា មាន ខ្ញុំ ឲ្យ ចម្លៃ ទៅ នឹង យ៉ាង ខ្ពស់ បំផុត យើង អាច យក ស្លឹក ឲ្យ មរុំ ជា ពិសេស យើង មក ធ្វើ ជា បន្លែ សម្រាប់ ទទួល ទាន ជាមួយ នំ បញ្ចុក ឬ ក៏ យើង យក មក ធ្វើ នោះ ឬ ក៏ យើង យក មក ទៅ ជៀន ឆា យើង ជៀន ជាមួយ ពង មាន ពង ទា ដោយ យើង ជៀន ឲ្យ ស្អំ អញ្ចឹង គឺ ថា មាន ជាតិ ឆ្ងាញ់ ហើយ មានជាតិ ខ្ពស់ បាទ មាន ជាតិ ជីវ ជាតិ ខ្ពស់ នេះ គឺ តម្លៃ ដែល ខ្ញុំ ឲ្យ ពិត ប្រាកដ ហើយ ក្នុង ហ្នឹង វា មាន ជាតិ ដែល ថា ដែល ខ្លាំង ជាង គេ គឺ ជាតិ ប្រូតេអ៊ីន ហើយ នឹង ជាតិ ដែក ដូច្នេះ ហើយ បាន ជា មាន ការ និយម ដែល គេ ថា ធ្វើ គ្រាប់ ឈាម ក្រហម ឲ្យ វា ឡើង ហ្នឹង គឺ តាម ខ្ញុំ សង្ស័យ គឺ ថា មក ពី ជាតិ ដែក ហ្នឹង ឯង ទី 2 ដែល គេ បាន មិន រក ទៅ ឃើញ ថា វា មាន ប្រសិទ្ធភាព គឺ ជា មាន លក្ខណៈ គេ ហៅ ថា អង់ទីអុកស៊ីដិន អង់ទីអុកស៊ីដិន ហ្នឹង គឺ មាន ដូច ជា វីតាមីន A C E ហ្នឹង ហើយ មាន ជាតិ ផ្សេង ទៀត នៅ ក្នុង ហ្នឹង ដែល មាន លក្ខណៈ ជា អង់ទីអុកស៊ីដិន អង់ទីអុកស៊ីដិន ហ្នឹង គឺ បាន ន័យ ថា កាល ណា យើង ក្នុង ខ្លួន យើង ការ យើង ការ ដំណើរ នៃ រាង កាយ យើង គឺ ថា វា មាន ការ ស្រូប យក ជាតិ ស្ករ ជាតិ ប្រូតេអ៊ីន ជាតិ ខ្លាញ់ ហ្នឹង កាល ណា យើង យក ទៅ ដើម្បី ចិញ្ចឹម កាយ យើង កាល ណា យើង ប្រើ រួច វា តែង តែ មាន ជាតិ ពុល ចេញ ពី ហ្នឹង ហើយ ជាតិ គេ ហៅ free radical ហ្នឹង កាល ណា ជាតិ ពុល ហ្នឹង វា នៅ ក្នុង ខ្លួន បើ យើង ធម្មតា វា បើ ខ្លួន យើង ខ្លាំង វា ចេញ ទៅ ខ្លួន ឯង ទៅ តាម ទឹក នោម ទៅ តាម ដក ដង្ហើម ឯ បាន ប៉ុន្តែ បើ សិន ជា មាន ជាតិ អង់ទីអុកស៊ីដិន ទៅ ជួយ គឺ ថា វា អាច ធ្វើ ឲ្យ ខ្លួន យើង នឹង អាច ដក ជាតិ ពុល នឹង ចេញ បាន រហ័ស បាន ច្រើន ជាង គេ រក ទៅ ឃើញ ថា មករុំ នឹង គឺ ថា មាន សមត្ថភាព អាច នឹង ចេញ ជាតិ ពុល ពី ក្នុង ខ្លួន បាន ដោយ សារ មាន ជាតិ អង់ទីអុកស៊ីដិន នឹង ច្រើន ទី 3 ទី 3 គឺ ថា គឺ ធ្វើ ឲ្យ កម្រិត ស្ករ ក្នុង ឈាម ចុះ នេះ ជា ការ ពិត បាទ ជា ការ ពិត ពី ព្រោះ មាន ការ សិក្សា ទៅ លើ សត្វ ទៅ លើ មនុស្ស គេ រក ទៅ ឃើញ ថា បើ សិន ជា គេ ឲ្យ លេប ឲ្យ មករុំ ក្រប ឬ ក៏ គេ ឲ្យ ទទួល ទានស្លឹក មករុំ ឲ្យ បាន ញឹក ញាប់ ឲ្យ បាន រាល់ ថ្ងៃ ទៅ គឺ ថា អាច ធ្វើ ឲ្យ ស្ករ ក្នុង ឈាម ហ្នឹង ចុះ មក បាន ដូច្នេះ ជា លក្ខណៈ មួយ ដែល មាន ប្រយោជន៍ ចំពោះ អ្នក ណា ដែល មាន កើត ជំងឺ ទឹក នោម ផ្អែម ប៉ុន្តែ ត្រូវ ខ្ញុំ សូម បញ្ជាក់ ថា យើង វា ជួយ អញ្ចឹង មែន ប៉ុន្តែ មិន អាច នឹង ជំនួស ថ្នាំ ធម្មតា ដែល យើង ប្រើ នៅ ក្នុង តាម វិធី ពេទ្យ ដែល ពេទ្យ គេ ចេញ សម្បត្តិ ឲ្យ យើង ប្រើ ថ្នាំ គ្រាប់ ផ្សេងៗ ឬ ក៏ ថ្នាំ ចាក់ យើង មិន អាច ជំនួស បាន ទេ ប៉ុន្តែ យើង អាច ជា ជំនួយ បាន អាច ជួយ ដើម្បី កុំ ឲ្យ ជាតិ ស្ករ នឹង ឡើង ខ្ពស់ បាន ទុក ជា យើង ប្រើ ថ្នាំ គ្រាប់ ឬ ក៏ ថ្នាំ ចាក់ ជាមួយ គ្នា ក៏ ដោយ ប៉ុន្តែ ក្នុង នឹង ខ្ញុំ សូម ឲ្យ ប្រយ័ត្ន បន្តិច ពី ព្រោះ ថា កាល ណា យើង លេប ថ្នាំ ទៅ កាល ណា យើង ចាក់ ថ្នាំ ទៅ បើ សិន ជា កម្រិត ឈាម របស់ យើង ធម្មតា ហើយ បើ កាល ណា យើង ទៅ លេប ថ្នាំ មករុំ ថែម ទៀត វា អាច ចុះ ខ្លាំង ពេក អាច ចុះ ខ្លាំង ពេក ដូច្នេះ ត្រូវ យើង ត្រូវ ទៅ ពិនិត្យ ឲ្យ គ្រូ ពេទ្យ ពិភាក្សា ជាមួយ គ្រូ ពេទ្យ យើង ឲ្យ ច្បាស់ លាស់ ដើម្បី ឲ្យ ដឹង ថា កម្រិត ស្ករ របស់ យើង នៅ ប៉ុណ្ណា ហើយ គ្រាន់ ថា យើង ទទួល ទាន ជា អាហារ ធម្មតា ទៅ វា ជា ជំនួយ ដើម្បី កុំ ឲ្យ យើង ប្រើ ថ្នាំ គ្រាប់ ឬ ក៏ ថ្នាំ ចាក់ វា ច្រើន ពេក ហើយ យើង អាច ឲ្យ កម្រិត ស្ករ របស់ យើង នឹង នៅ ធម្មតា បាន ក៏ ប៉ុន្តែ យើង ត្រូវ ប្រយ័ត្ន ប្រយ័ត្ន ខ្លាច កុំ ឲ្យ វា ចុះ ខ្លាំង ពេក បាទ ទី 4 គឺ ថា ថ្នាំ មករុំ នឹង គឺ អាច គេ រក ទៅ ឃើញ អាច មិន ថយ ភាព រលាក
phim rồi liệt kia thả inflammation. Inflammation nó cứ rồi liệt nó cứ can mò phía vấy đôi thả không khuôn dưỡng thò mà đá tại tay cả nào miên bạc tỷ rí chô được có virus chô được có miên là bác xem thiết thì à cả mình là ổ đã miên bơ chết bơ thằng má chô được không khuôn nó vì miên khuôn dưỡng tục tuôn mà vinh đòi bằng chân chết cá phía bằng chân chết cá phía nó chết phiếp rồi liệt phiếp rồi liệt nó cứ ra ách tục tuôn bàn phliêm phliêm hỏi cả nào vì ổ mê rốc rồi có ổ virus rồi có ổ chết bơ tới vì chụp bọn tai chung cá chấm pu nẹt lá cá na miên rồi liệt nâng về ram rai tới cá na miên chiết bạch chang rồi liệt nâng yu yu tới cứ tha về ai pa po đò bê đống rồi có pa po ai bằng cá tới chi mà hà ri được chưa nè không mà rôm nâng cái rốt tới cứ tha về ai về miên chiết tràn đẹp ai bằng cho mình thoi phết rồi liệt bàn được chưa nè hỏi cứ tha vì ai chuối đo chung ngư càng bể đốn chung ngư xe chim là bể đốn nên bà. Ai bình chỗ ai chung núi nơi không mà hà đi cả cả đây được chưa nè hỏi bạn chia miền kê an tha nhà cả nà nè nà bao mà rốn cứ là ai cùng ơi bằng cách mà hà đi bàn bà. Vì mình men chia cả bớt đi cứ là còn để tha kê đăng tha cả nà kê bao chuyện mà rốn tới kê ai bằng thoi hà này pay cả này mà hà ri thấy mình bên ban miền mà hà ri chẳng ở thế khi mình toàn ban thưa ca sắc sai ban thưa các bạn thấy khi sắc sai tới khơi thà đôi chỉ mà hà ri khang khang ngày over ba lục lục một trẻ mình được ban cho những anh cho những học nghề thầy ma đang anh nói cho chuẩn bị ta thì là chuẩn bị ta anh nói cho lớp đào chuẩn bị trường viện này luôn. Hello. Grazie a tutti. À cả đại dương trà trà kiếm đến nó không biết bao nhiêu để làm tài đến hay về cái cá thì như kinh nghiệm nó nghe bây giờ làm đến nó giờ mọc bọc vía rồi dương cho làm đến bọc hai nó giờ đặt thì về tập đồ tập hai giờ bây giờ để cho trang một tí ở trên chiếc máy tới tiếp dương giờ giờ tập phụt hai phụt trò huyền nó được cả về cái tập tập lắm thì dùng bàn tập đường máu dùng do chặt đạn cay chừng luôn và hai kia cột tay tối mua cho dùng để tao vào bà hốt thì đặt cò toàn thích cô với tối cái nè hôm từ hôm bàn không mà thấy là đó mới được tiêu đoan có cái bữa nay hốt chả nó bán nó nhiều vừa gặp phôi còn cái bà tam đây cái nè mua tiếp là dùng hoặc tôi cho hai gặp phôi dùng hai cô thì việc kia thì lần nhất mình giúp hai làm sao mình giúp lần nào giờ hộp ấy hai sắp nhẹ như lúc hai sắp nhẹ chưa từng hai sắp nhẹ nên cơm một viên xâm thật bằng bài tết của bạn làm tết ông thầy xam sắp mới còn tay à nếu như nhưng cái nước ở ta và hai kia con là cái năng đầu mũi hay mình thật một rộng điện tràn rồi nhưng mà một gì đó cái nào xong cái ra nó đọc bác chưa từng đọc mà thầy chưa từng thầy គណៈសូមអរគណៈសូមអរគណៈសំខាន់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 គ
potassium, sodium, magnesium, calcium là khung năng cái hai rehydration liquid đôi chiên phát thức cái thức để phát cái chạ châu tham sở rộm dân đôi chân ấy phía tràn chùm ngữ phổ biến thông năng vì tràn thì chia khuôn ái đi bằng cái nào bọn tay cả nà dân phá tham chân thứ chỉ phải xét thực đồn năng vì ai chuối
ឲ្យមានជាតិទឹកនៅក្នុងឈាមក្នុងខ្លួនរបស់យើងវាជួយឲ្យឆាប់ជាហើយមរុំហ្នឹងក៏វាមានជាតិដែលអាចសម្លាប់បាក់តេរីបានខ្លះដូច្នេះការដែលបូកបញ្ចូលទាំងគ្នាទាំងពីរហ្នឹងទៅថាជាតិមរុំដែលអាចជួយបាក់តេរីហើយនិងជាតិទឹកដងដែលជួយឲ្យជាតិទឹកហើយនិងជាតិអេឡិចត្រូលីតនៅក្នុងឈាមរបស់យើងឲ្យមានគ្រប់គ្រាន់ហ្នឹងវាជាជំនួយហើយទី3គឺថាជំងឺពោះវៀនធំភាកច្រើនតែជាខ្លួនឯងដូច្នេះវាមិនមែនថាជាខ្លួនឯងគឺថាខ្លួនមនុស្សម្នាក់ហ្នឹងមានអាចបញ្ចេញជាអង់ទីកោឬក៏ antibody ដើម្បីនឹងប្រឆាំងសម្រាប់មេរោគនឹងខ្លួនឯងភាគច្រើនណាលើកលែងតែជំងឺពោះវៀនធំដែលគេហៅថា typhoid fever នឹងលោកបញ្ជាក់បណ្ឌិតខ្ញុំចង់មុននឹងទទួលសំណួរប្រិមិត្តមួយរូបទៀតខ្ញុំចង់បញ្ជាក់លោកបញ្ជាក់បណ្ឌិតដល់ទីករណីដូចជាបដាជគុណប៊ុនណាហ្នឹងដែលលោកមានសង្កេតការថា50នាក់ហ្នឹងគឺព្យាបាលតាមរបៀបប្រើមរុំហ្នឹងគឺជាក្នុងករណីជំងឺពោះវៀនបាទក្រុនពវៀនហ្នឹងបាទក្នុងករណីហ្នឹងបើយើងពិនិត្យជាលក្ខណៈវិទ្យាសាស្ត្រតាមប្រសាសន៍របស់លោកវិជ្ជាប្រិទ្ធនបាញ់មិញបើខ្ញុំអាចក្តាប់បានគឺជាអាចថាជារឿងចៃដន្យមួយផ្នែកមែនទេបាទហើយមានប្រិមត្តជាច្រើនដែលគាត់បានប្រាប់ថាដូចថាគាត់ពិសារមរុំហ្នឹងរាល់ថ្ងៃហើយគឺដូចថាឃើញថាមានប្រសិទ្ធភាពហ្នឹងប្រសិទ្ធភាពមួយផ្នែកគឺដោយសារខ្ញុំឧទាហរណ៍ដូចថាដូចលោកវិជ្ជាប្រិទ្ធមានប្រសាសន៍មុនហ្នឹងគឺថាគាត់ខ្វះជាតិដែកតែមរុំនឹងផ្ដាល់នៅជាដៃដល់គាត់អញ្ចឹងតាមពិតទៅគឺដោយសារមរុំនឹងមកគ្រប់ទេមិនមែនព្យាបាលទេព្រោះតាពិតបង្គ្រប់នៅអ្វីដែលគាត់ខ្វះអញ្ចឹងដូចជាមួយផ្នែកគឺជារឿងចៃដន្យតាមមែនទេបាទត្រូវបាទក្នុងរឿងហ្នឹងគ្រាន់តែវាជាជំនួយប៉ុន្តែយើងមិនអាចយើងមិនអាចពឹងពាក់លើមរុំនឹងសុទ្ធដើម្បីឲ្យជាជំងឺយើងបានទេបាទហើយយើងត្រូវដឹងថាក្នុងជំងឺមានភាគច្រើនណាស់ដែលកើតពី virus ហើយជំងឺភាគច្រើនច្រើនតែជាទៅតាមធម្មជាតិខ្លួនឯងគឺថាខ្លួនយើងមនុស្សយើងនឹងអាចតស៊ូទប់ទល់បានខ្លួនឯងហើយប៉ុន្តែត្រូវការឲ្យជាតិឲ្យខ្លួនយើងនឹងមានកម្លាំងឲ្យខ្លួនយើងមានកម្លាំងខ្លួនយើងមានជាតិទឹកច្រើនដូចខ្ញុំនិយាយអញ្ចឹងអំពីគុណភាពក្នុងនោះទឹកដងនឹងគឺថាវាមានគុណភាពខ្ពស់ណាស់សម្រាប់ជំងឺអីពោះវៀនក្រុនពោះវៀននឹងតាមបីបន្តទៅទៀតក្នុងរឿងដែលលោកសុផាតជួលរឿងថាផលវិបាកហើយលោកបញ្ជាក់បន្តិចមុនចូលចំណុចហ្នឹងលោកសំខាន់ដែលត្រូវបញ្ជាក់កន្លែងនេះបាទបាទលោកបញ្ជាក់បន្តិចមុនចូលចំណុចខ្ញុំសូមទទួលភ្ញៀវមួយរូបទៀតបាទមុននឹងយើងពិភាក្សាបន្តបាទគឺលោករិទ្ធពីខេត្តតាកែវដែរបាទបាទសូមជម្រាបសួរលោករិទ្ធបាទសូមសួរជាសំណួរខ្លីមកបាទសោតទីតិចបាទជម្រាបសួរបាទតែខ្ញុំចង់សួរសំណួរមួយបាទសូមអញ្ជើញបាទបាទលោករិទ្ធសូមអញ្ជើញសំឡេងឮបន្តិចបាទហើយសូមខ្លីបាទបាទតើរោគជាតិមរងនឹងអាចជាបាល់ជំងឺអ្វីខ្លះទៅបាទបាទបាទសូមគោបាទខ្ញុំកំពុងនិយាយបាទបាទកំពុងនិយាយរឿងហ្នឹងហើយជាងបាទមុននឹងបន្តទៅអំពីលក្ខណៈដែលបាទលោកមរុំអាចជួយបានតាមការសិក្សាក្នុងវិទ្យាសាស្ត្រហ្នឹងខ្ញុំសូមបញ្ជាក់ចំណុចសំខាន់មួយគឺថាផលវិបាកអាយសិននិយាយពីផលវិបាកសិនផលវិបាកដែលយើងត្រូវប្រយ័ត្នជាងគេគឺចំពោះស្ត្រីមានផ្ទៃពោះបាទខ្ញុំឃើញក្នុងកដាស់ដែលគេនិយាយហ្នឹងគេថាឲ្យស្ត្រីមានផ្ទៃពោះលេបទទួលទានឬក៏លេបថ្នាំមរុំដើម្បីឲ្យមានទឹកដោះច្រើនគឺការពិតអញ្ចឹងមែនគឺថាទឹកដោះឲ្យមរុំអាចធ្វើឲ្យការទឹកដោះក៏ប៉ុន្តែប្រយ័ត្នពីព្រោះថាមរុំហ្នឹងអាចធ្វើឲ្យរលូតកូនបាទដូច្នេះកាលណាកូននឹងមិនទាន់កើតទេហើយបើឈឹងយើងលេបមរុំដោយសារសង្ឃឹមថាឲ្យកើតទឹកដោះច្រើនពេលកូនកើតពេលកូននឹងកើតមកគឺការច្រឡំហើយបើទទួលថាកាលណាយើងលេបតាមស្លឹកមរុំឬក៏ក្របមរុំពេលដែលមុនយើងកើតកូនក្នុងពេលដែលយើងកំពុងពោផ្ទៃហ្នឹងគឺថាអាចជាគ្រោះថ្នាក់បានគ្រោះថ្នាក់គឺថាអាចធ្វើឲ្យរលូតកូនបានដូច្នេះជីវិងហើយត្រូវដឹងតែរឿងហ្នឹងហើយត្រូវកុំធ្វើអញ្ចឹងបាទហើយភាគច្រើនមរុំมันជាបញ្ហាទេมันពុលទេភាគច្រើនលើកលែងតែយើងយករឹសបាទបើស្អីយើងប្រើរឹសឲ្យច្រើនព្រោះច្រើនយកមកស្ងោយកទឹកដើម្បីយកទៅទទួលទានហ្នឹងប្រយ័ត្នបន្តិចពីព្រោះថាកាលណាយើងខ្លាំងពេកកាលណាយើងប្រើរឹសហ្នឹងឲ្យវាខាប់ពេកគឺថាអាចជារឹសហ្នឹង
ទឹកចេញពីពុតពីឬនឹងអាចមានជាតិពុលជាតិពុលនឹងអាចធ្វើឲ្យយើងខ្វិនបានខ្វិនឬកម្រើកដៃជើងមិនបានឬរហូតដល់ស្លាប់ក៏មានដែរដូច្នេះជាគ្រោះថ្នាក់ទី2ជំងឺទី2គឺថាទី1គឺស្ត្រីដែលមានផ្ទៃពោះអាចរលូតកូនបានហើយទី2ឬឯដែលយើងយកទៅស្ងោរហើយវាខាប់ពេកមិនមានជាតិមរមនឹងច្រើនពេកគឺថាអាចគ្រោះថ្នាក់ដែរគឺអាចធ្វើឲ្យខ្វិនកម្រើកមិនបានឬក៏អាចធ្វើឲ្យស្លាប់ដូច្នេះគឺយើងត្រូវដឹងរឿងហ្នឹងបាទលោកវេជ្ជបណ្ឌិតដោយសារយើងសល់ប្រហែលជាតិចជាង2នាទីខ្ញុំចង់សួរសំណួរប្រហែលជាសំខាន់មួយដែលប្រិយមិត្តថាចង់ដឹងដែរឧទាហរណ៍បើខ្ញុំជាអ្នកកំពុងពិសារមរមរាល់ថ្ងៃហើយមានប្រិយមិត្តមួយចំនួនគាត់បានបញ្ជាក់ដូចនេះបាទអាចទាំងទិញថ្នាំដែលគេលក់ដូចជាលក្ខណៈវីតាមីនដែរតាមដែលខ្ញុំសង្កេតមើលហ្នឹងបើខ្ញុំពិសារាល់ថ្ងៃសប្តាហ៍នេះបើតើលោកវេជ្ជបណ្ឌិតឲ្យយោបល់ថាខ្ញុំគួរពិសារបន្តទៀតឬយ៉ាងម៉េចដោយសារខ្ញុំមានចំណឿថាវាអាចព្យាបាលជំងឺដូចជាទឹកនោមផ្អែមដូចជាសម្ពាធឈាមសន្លាក់ដៃណាបាទលោកវេជ្ជបណ្ឌិតមានយោបល់យ៉ាងម៉េចបាទសង្ខេបដល់អ្នកដែលគាត់ថាប្រើរាល់ថ្ងៃហ្នឹងបាទបាទខ្ញុំមើលទៅវាមិនខ្ញុំមិនយល់ទាស់រឿងអ្វីទេប៉ុន្តែវាយើងសុកចិត្តចាយលុយហើយអាហ្នឹងក៏វាមិនជំទាស់ដែរមានចំណុចសំខាន់មួយដែលខ្ញុំចង់បញ្ជាក់ក្រៅពីទឹកនោមផ្អែមហ្នឹងគឺ cholesterol មរមហ្នឹងគឺអាចធ្វើឲ្យជាតិ cholesterol ហ្នឹងវាចុះគឺការសិក្សាក្នុងវិធីពេទ្យគេបង្ហាញឲ្យឃើញអញ្ចឹងមែនដូច្នេះឆ្លើយនឹងរឿងសំណួរលោកសភាហ្នឹងគឺថាបើថាយើងធ្លាប់ទទួលទានរួចមកហើយយើងបន្តទៅទៀតខ្ញុំក៏មិនយល់ទាស់ដែរហើយប៉ុន្តែយើងត្រូវដឹងថាមរមគ្រាប់វាមិនដូចគ្នាទាំងអស់ទេនៅកន្លែងខ្លះវាមានប្រសិទ្ធភាពកន្លែងខ្លះវាមានជាតិល្អជាងកន្លែងខ្លះវាមានជាតិមិនត្រឹមត្រូវដូច្នេះយើងមិនអាចឲ្យសន្និដ្ឋានថាដូចគ្នាទាំងអស់ទេហើយយើងដើម្បីថាយើងមានទឹកនោមផ្អែមមិនយើងលេបមរមយើងមិនមែនឈប់ត្រឹមហ្នឹងទេយើងត្រូវតែបន្តទៅឲ្យពេទ្យមើលទៀតហើយយើងមិនត្រូវឈប់ឆ្នាំបាទបាទឆ្នាំលេបសម្រាប់ឬក៏ឆ្នាំចាក់សម្រាប់ទឹកនោមផ្អែមនេះយើងអាចលេបបន្ថែមជាជំនួយប៉ុន្តែយើងមិនត្រូវបញ្ឈប់ឆ្នាំក្របឬក៏ឆ្នាំចាក់ទេបាទបាទសូមអរគុណលោកវេជ្ជបណ្ឌិតបាទដោយសារពេលវេលាយើងមានតែប៉ុណ្ណេះបាទនឹង